វាមិនមែនត្រឹមតែពាក្យថាបងស្រឡាញ់អូននោះទេប៉ុន្តែវាមានន័យស៊ីជម្រៅជាងនេះឆ្ងាយវាគឺជាអារម្មណ៍ដែលបានកើតមានឡើងគ្រប់វិនាទីដែលបងមានអូននៅក្បែរខ្លួនរបស់បងវាប្រៀបដូចជាសម្លេងដ៏ទល្មើយនិងភាពស្របំព្រងដែលបានកើតឡើងនៅក្នុងជីវិតរបស់បងទាំងមូលអូនបានធ្វើឲ្យបងធ្វើជាខ្លួនឯងជាមនុស្សម្នាក់ដែលពិតប្រាកដជាងពេលណាណាទាំងអស់ដោយមិនចាំបាច់ធ្វើពត់ឬលាក់បាំងអ្វីទាំងអស់ពីមុនបងធ្លាប់តែគិតថាក្តីស្រឡាញ់គឺប្រៀបដូចជាសមរភូមិសង្គ្រាមបងគិតថាវាគឺជាការលេងល្បែងទីចិត្តមនុស្សមិនចេះចប់ហើយក៏មិនចេះហើយជាការព្រួយបារម្ភភ័យខ្លាចការបាត់បង់និងជាការលាក់បាំងនូវភាពទន់ខ្សោយនិងភាពភ័យនៅក្នុងខ្លួនដើម្បីគ្រាន់តែរក្សាមនុស្សម្នាក់ឲ្យនៅក្បែរខ្លួនប៉ុន្តែនៅពេលដែលអូនបានចូលមកក្នុងពិភពលោករបស់បងបងក៏បានផ្លាស់ប្ដូរគ្រប់យ៉ាង អូនបានបង្ហាញឲ្យបងឃើញថាទោះបីជាពិភពលោកនេះស្មុគស្មាញគួរឲ្យធុញទ្រាន់យ៉ាងណាក៏ដោយក៏សេចក្តីស្រឡាញ់ដែលបានកើតឡើងចំពោះមនុស្សពិតប្រាកដត្រឹមត្រូវជាក់លាក់និងនៅស្ថិតស្ថេររហូតតទៅទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយវាមិនដែលធ្វើឲ្យយើងត្រូវសង្ស័យលើតម្លៃខ្លួនឯងឬត្រូវប្រយ័ត្នប្រយែងរកពាក្យសម្ដីនោះទេវាមិនមែនជារឿងដ៏អាក្រក់ដែលយើងត្រូវបន្ថយជីវិតនោះដែរប៉ុន្តែផ្ទុយទៅវិញវាប្រៀបដូចជាកំពង់ផែដ៏មានសុវត្ថិភាពមួយនិងមានក្តីសុខបំផុត នេះគឺជាអារម្មណ៍មួយដែលត្រូវបានគេប្រាប់យើងថាទីបំផុតក្រោយពីឆ្លងកាត់ការឈឺចាប់រាប់ឆ្នាំជីវិតមួយនេះត្រូវបានមនុស្សម្នាក់យល់ចិត្តនិងស្រឡាញ់ព្រមទទួលយកយើងយ៉ាងពិតប្រាកដ។